ជម្រាបសួរមិត្តភក្តិទាំងអស់គ្នាជួបជាមួយខ្ញុំបាទវីដេអូបន្តទៀតហើយថ្ងៃនេះខ្ញុំនឹងប្រាប់អំពីកន្លឹះនៅក្នុងការធ្វើតេស្តនៅ channel របស់យើងនៃការរកលុយនៅក្នុង YouTube តើ channel ដែលយើងបានបង្កើតវានៅក្នុង YouTube នឹងតើអាចរកលុយបានជាមួយវាដែរឬអត់អញ្ចឹងថ្ងៃនេះខ្ញុំប្រាប់អំពីកន្លឹះដ៏ខ្លីមួយតើchannel ដែលយើងបានបង្កើតនឹងតើ YouTube នឹងអនុញ្ញាតឲ្យយើងរកលុយជាមួយវាដែរឬអត់អញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាធ្វើការបង្កើតនៅ email ដែលយើងភ្ជាប់ធ្វើការទំនាក់ទំនងរកលុយជាមួយនៅក្នុង YouTube នេះនៅពេលដែលយើងធ្វើការ upload នៅវីដេអូរបស់យើងបាន1 2ហើយនៅពេលដែលបាននៅចំនួន view ឬក៏ចំនួន subscribeគ្រប់លក្ខខណ្ឌចំនួនរបស់វាហើយយើងមិនដឹងថា channel របស់យើងនឹងវាអនុញ្ញាតឬក៏ approve ឲ្យយើងរកលុយជាមួយវាបានឬអត់អញ្ចឹងនៅពេលដែលយើងធ្វើការ upload វីដេអូបាន1 2ឬក៏3ហើយអ្នកនរគ្នាត្រូវការធ្វើតេស្តនៅ channel របស់យើងជាមុនសិនបើមិនដូច្នោះទេយើងអាចនឹងស្ដាយក្រោយជួនកាល channel ខ្លះនៅពេលដែលយើងធ្វើតេស្តទៅវាអត់ព្រមថារកលុយជាមួយវាបានទេអញ្ចឹងរបៀបធ្វើការធ្វើតេស្ត channel របស់យើងយើងមាននៅ website មួយឈ្មោះថា Scalab អញ្ចឹងនៅក្នុង Scalab នេះអ្នកនរគ្នាគាត់ទៅវាយពាក្យថា Scalab មកហើយយើងធ្វើការធ្វើតេស្ត import username channel របស់យើងអញ្ចឹងដើម្បី copy channel ឈ្មោះរបស់យើងអ្នកនរគ្នាចូលទៅកាន់ account របស់យើងយកពាក្យថា my channelបន្ទាប់មកអ្នកនរគ្នាចូលទៅកាន់ custom channel របស់យើងនេះ custom my channel ហើយយើងយកពាក្យថា my channel ហើយយើង copy ឈ្មោះរបស់យើងនេះឈ្មោះ URL channel របស់យើងហ្នឹងយើងយកមកផាសកន្លែងនេះឬក៏កន្លែងនេះក៏បានតែយើងដាក់កន្លែងនេះទៅវាទលំទូលាយច្រើនផាសមកហើយយើងចុច searchបន្តអំពី search មកមេថា channel របស់ខ្ញុំនេះវាអនុញ្ញាតឲ្យរកលុយជាមួយវាបានពីមុន channel ខ្ញុំដែលខ្ញុំបានបង្កើតនឹងគឺធ្វើតេស្តទៅវាអត់ព្រមបើកឲ្យទេវាចេញសញ្ញារូបថាវារូបមិនល្អឬខ្វែងណាអញ្ចឹងទៅ channel របស់ខ្ញុំនឹងមិនអាចរកលុយបានទេតែ channel ដែលខ្ញុំបានបង្កើតមួយនេះគឺខ្ញុំអាចនឹងអាចរកលុយជាមួយវាបានអញ្ចឹងកន្លែងនេះ total grade នេះមានន័យថា channel YouTube របស់ខ្ញុំនឹងវាមានកម្រិតណាមានកម្រិតត្រឹម C បូកអញ្ចឹងមិនថា YouTube របស់ខ្ញុំនេះវាលក្ខណៈថាមធ្យមឬក៏បង្គួរអញ្ចឹងមាននៅក្នុង channel របស់គេខ្លះនឹងវាអាចមានដល់ total នឹងវាអាចដល់ A កម្រិត A អញ្ចឹងវាថា channel របស់គេនឹងអាចរកលុយបានច្រើនជាងខ្ញុំអញ្ចឹងនៅក្នុងចំណុចនេះខ្ញុំនឹងប្រាប់ពីអ្នកបន្តិចឲ្យបានស្វែងយល់អញ្ចឹងនៅក្នុងនេះគឺជាលក្ខណៈ policy របស់វាតែនេះគឺជាចំនួន subscriber និង view video អញ្ចឹងនៅក្នុងនេះឧទាហរណ៍ថានៅក្នុងខែថ្ងៃ2019ថ្ងៃទីខែ3ថ្ងៃទី22អញ្ចឹងចំនួនដែលខ្ញុំអាចរកលុយបានក្នុងមួយថ្ងៃអាចរកបាន3ដុល្លារដក42អញ្ចឹងអាចយើងដកមកយ៉ាងណាគឺចំនួនលុយហ្នឹងអញ្ចឹងនៅពេលដែលវាធ្វើការអាប់ដេតមួយថ្ងៃថតថាថ្ងៃទី22ស្អែកឡើងវានឹងទម្លាក់ចំនួនថាលុយដែលយើងរកបានក្នុងមួយថ្ងៃហ្នឹងប៉ុន្មានអញ្ចឹងដោយសារ channel របស់ខ្ញុំនេះវាមិនទាន់ឲ្យបើកនៅ monetize រកលុយបានទេណាប៉ុន្តែខ្ញុំបានគ្រប់លក្ខខណ្ឌចំនួនវាអស់ហើយអញ្ចឹងដោយសារ channel របស់ខ្ញុំនេះលក្ខណៈវីដេអូដែលខ្ញុំធ្វើនេះមានលក្ខណៈថាយកបទចម្រៀងមកកែផងនិងវីដេអូលក្ខណៈថា original ដោយខ្លួនឯងផងអញ្ចឹងនៅក្នុងនេះវាអត់ទាន់ឲ្យយើង approve និង monetize session រកលុយបានទេចាំមើល3 4 5ថ្ងៃបន្តទៅទៀតដោយសារតែ account របស់ខ្ញុំនេះទើបតែគ្រប់ចំនួនលក្ខខណ្ឌនៅក្នុងថ្ងៃនេះអញ្ចឹងនៅក្នុងនេះបដាក់ថា review standard field email your when your channel is approved មានន័យថានៅក្នុង review នេះ
channel របស់យើងនេះវាកំពុងតែអនុម័តមានថាវាកំពុងតែពិនិត្យមើលតើនៅក្នុង YouTube របស់យើង account របស់យើងនឹងតើគោរពតាមលក្ខខណ្ឌរបស់វាឬអត់បើគោរពតាមលក្ខខណ្ឌរបស់វាវានឹង approve ឲ្យយើងរកលុយជាមួយប៉ុន្តែប្រសិនបើចំនួនរយៈពេលយូរហើយវាអត់ព្រមបើក monetize ឲ្យយើងទេយើងអាចនឹងធ្វើការស្នើសុំឲ្យ YouTube នឹងពិនិត្យមើលម្ដងទៀតដើម្បីបើកនៅ monetize ដែលយើងអាចរកលុយបានអញ្ចឹងនៅក្នុងត្រង់ចំណុចនេះខ្ញុំគ្រាន់តែប្រាប់អ្នកទាំងអស់គ្នាថាធ្វើយ៉ាងណានៅពេលដែល channel របស់យើងផុសមានការ upload បាន view ឬក៏ចំនួន subscriber គួរសមអ្នកទាំងអស់គ្នាត្រូវតែធ្វើតេស្តនៅកន្លែងនេះ Scarlett នេះដែរបើយើងមិនធ្វើតេស្តទេយើងអាចថា YouTube របស់យើងមានបញ្ហាថ្ងៃក្រោយនៅពេលដែលយើងគ្រប់ចំនួន subscriber ហើយគ្រប់ចំនួន view ហើយប៉ុន្តែហេតុអ្វីមិនអាចរស់លុយបានមិនអាចបើកនៅ monetization បានអញ្ចឹងចំណុចនេះគឺសំខាន់មែនទែនហើយនៅក្នុងនេះវាមានច្រើនតាក់ទងទៅនឹង YouTube Facebook Instagram Twitter និងកម្មវិធីមួយចំនួនតទៅទៀតអញ្ចឹងនៅក្នុងនេះវាអាចធ្វើតេស្ត Facebook Instagram ឲ្យអាចរកលុយបាននៅក្នុងនោះអញ្ចឹងនៅពេលដែលយើងឧទាហរណ៍ថាអ្នកនរគ្នារកលុយក្នុង Facebook ក៏ដោយលក្ខណៈរកលុយលក្ខណៈជា page អញ្ចឹងនៅពេលដែលយើងត្រូវ copy ឈ្មោះនៃ URL មកដាក់ទៅនេះអញ្ចឹងយើងធ្វើតេស្តតើយើងអាចថានៅក្នុង Scarlett នឹងអាចរកលុយនៅក្នុង Facebook បានអញ្ចឹងវាមានលក្ខណៈដូចជា YouTube ដែរ account របស់យើងអញ្ចឹងបើសិន account យើងមិនអាចរកលុយបានទេវានឹងបង្ហាញ message យើងមកឲ្យឃើញប៉ុន្តែបើយើងបង្ហាញឲ្យយើងឃើញអញ្ចឹងន័យថា YouTube របស់យើងឬក៏ account របស់យើងដែលបានធ្វើតេស្តនៅក្នុង Scarlett នឹងគឺវាអាចទទួលស្គាល់ថាយើងនឹងអាចរកលុយបានជាមួយវាអញ្ចឹងខ្ញុំគាត់ទៅប្រាប់អ្នកទាំងអស់គ្នាប៉ុណ្ណឹងទេហើយមាន channel របស់ខ្ញុំមួយទៀតហ្នឹងគឺខ្ញុំធ្វើតេស្តទៅវាអត់ចេញតែបងប្អូនគឺបានចំនួន view ឬក៏ subscriber ហ្នឹងគួរសមដែរដោយសារខ្ញុំអត់បានធ្វើតេស្តនៅពេលដែលវាជិតគ្រប់ចំនួនទៅពេលខ្ញុំធ្វើតេស្តទៅវាអត់ព្រមរកលុយថាបើកនៅ monetize យើងរកលុយបានអញ្ចឹងនៅក្នុង channel មួយខ្ញុំនេះនៅពេលដែលខ្ញុំធ្វើបណ្ដាខ្ញុំយកមកធ្វើតាធ្វើតេស្តវាមានន័យថា channel របស់ខ្ញុំនេះអាចរកលុយជាមួយអញ្ចឹងខ្ញុំគ្រាន់តែមានប៉ុណ្្នឹងទេដើម្បីបង្ហាញជូនមិត្តភក្តិទាំងអស់គ្នាដែលរកលុយនៅក្នុង YouTube ទាំងអស់គ្នាហើយនេះក៏ជាមេរៀនមួយផងដែរសម្រាប់អ្នកដែលរកលុយនៅក្នុង YouTube ទាំងអស់គ្នាណាអញ្ចឹងសូមអរគុណជួយចុចនៅ Subscribe Channel របស់ខ្ញុំអ្នកមួយផងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីបន្តទៅទៀតហើយខ្ញុំនឹងជួយចុចនៅ Subscribe ឲ្យអ្នកវិញនៅពេលដែលមិត្តភក្តិទាំងអស់គ្នាចុចមក Subscribe ខ្ញុំខ្ញុំនឹងចុចទទួលនៅ Subscribe ឲ្យមិត្តភក្តិទាំងអស់គ្នាវិញអញ្ចឹងខ្ញុំសូមអរគុណនិងសូមជម្រាបលា